នៅសាលាខេត្តពោធិ៍សាត់អ្នកព្រឹកថ្ងៃទី14ខែកញ្ញាឆ្នាំ2020មានធ្វើពិធីប្រកាសផ្ទេរភារកិច្ចនិងតែងតាំងមុខតំណែងស្នងការនគរបាលខេត្តពោធិ៍សាត់ថ្មីក្រោមអធិបតីភាពនាយឧត្តមសេនីយ៍សន្តិមនិតនេតសឿនអគ្គស្នងការនគរបាលជាតិតំណាងនៅកំពង់ខ្ពស់សំណាញ់ក្រឡាហោមសောက်ខេងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃដោយមានការចូលរួមពីអាយដំមរាប្រធានក្រុមប្រឹក្សាខេត្តអាយដំបណ្ឌិតម៉ៅតនិនអភិបាលនៃគណៈអភិប
ដែលបានសម្រេចផ្ទេរភារកិច្ចតែងតាំងលោកឧត្តមសេនីយ៍តូនួនកកដាអនុប្រធាននាយកដ្ឋានបុគ្គលិកក្រសួងមហាផ្ទៃបានអានប្រកាសរបស់ក្រសួងមហាផ្ទៃលេខ3751ប្រកាសចុះថ្ងៃទី7ខែកញ្ញាឆ្នាំ2020ដែលបានសម្រេចផ្ទេរភារកិច្ចតែងតាំងលោកឧត្តមសេនីយ៍តូសថេងពីអនុប្រធាននាយកដ្ឋាននគរបាលប្រឆាំងបទល្មើសសេដ្ឋកិច្ចក្រសួងមហាផ្ទៃមកជាស្នងការនគរបាលខេត្តពោធិ៍សាត់ចំនួនលោកឧត្តមសេនីយ៍តូសរុនចន្ទធីដ
ស្នងការនគរបាលខេត្តពោធិ៍សាត់ថ្មីបានឡើងបដិញ្ញាចិត្តស្មោះត្រង់ចំពោះជាតិសាសនាព្រះមហាក្សត្រការពាររដ្ឋធម្មនុញ្ញនិងរាជរដ្ឋាភិបាលស្របច្បាប់ដែលកើតចេញពីការបោះឆ្នោតគោរពនិងអនុវត្តយ៉ាងម៉ឺងម៉ាត់បទបញ្ញត្តិបទបញ្ជានិងគោលការណ៍របស់ថ្នាក់ដឹកនាំគ្រប់លំដាប់ថ្នាក់ដឹកនាំមន្ត្រីក្រមអាវាតប្រកបដោយគុណធម៌មានតម្លាភាព នឹងបង្កើនសាមគ្គីភាពផ្ទៃក្នុងឲ្យបានរឹងមាំជាគ្រួសារតែមួយបង្កើនកិច្ចសហការជាមួយអង្គភាពពាក់ព័ន្ធទាំងនៅក្នុងខេត្តនិងខេត្តជាប់ព្រំប្រទល់ដើម្បីរក្សាសន្តិសុខសណ្ដាប់ធ្នាប់សាធារណៈនិងសុវត្ថិភាពសង្គមអាយដមមនិតម៉ៅតនិនអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់បានកោតសរសើរនឹងវាតម្លៃខ្ពស់ចំពោះស្នាដៃនិងការដឹកនាំរបស់លោកឧត្តមសេនីយ៍តូសរុនចន្ទធីអតីតស្នងការនគរបាលខេត្តពោធិ៍សាត់ដែលជាសេន
ដែលបានចូលរួមយ៉ាងសកម្មក្នុងការអនុវត្តគោលនយោបាយភូមិឃុំមានសុវត្ថិភាពមានសាមគ្គីភាពផ្ទៃក្នុងល្អមានសិលធម៌ក្រមសិលធម៌វិជ្ជាជីវៈដឹកនាំបញ្ជាកម្លាំងប្រកបដោយគុណធម៌និងភាពទទួលខុសត្រូវខ្ពស់នាយឧត្តមសេនីយ៍នេតសាវឿនមានប្រសាសន៍ថាមូលហេតុដែលនាំឲ្យមានការតែងតាំងស្នងការនគរបាលខេត្តពោធិ៍សាត់ថ្មីនេះដោយសារ លោកឧត្តមសេនីយ៍តូសរុនចន្ទធីដល់ពេលចូលនិវត្តន៍ដូច្នេះហើយទើបបានក្រសួងមហាផ្ទៃអគ្គស្នងការនគរបាលជាតិសម្រេចបញ្ជូនលោកឧត្តមសេនីយ៍តូសថេងមកធ្វើជាស្នងការនៃស្នងការដ្ឋាននគរបាលខេត្តពោធិ៍សាត់នាពេលនេះដែលមានអ្នកចូលរួមមកពីគ្រប់ស្ថាប័នមន្ទីរអង្គភាពនានាជាសក្ខីភាពស្រាប់លោកនាយឧត្តមសេនីយ៍សូមកោតសរសើរចំពោះយន្តការដឹកនាំរបស់អាយ្យដំមៅទុននិនដែលបានធ្វើឲ្យខេត្តពោធិ៍សាត់មានការរីកចម្រើនប្រែមកថ
ដោយការទទួលខុសត្រូវដែលមានអាយដំថ្នាក់ដឹកនាំខេត្តប្រធានសាលាដំបងលោកពរិញ្ញានគរបាលយុតិធធនិងមន្ត្រីស្ថាប័នទាំងអស់ជាសាក្សីនាយដំស្នីបានផ្ដាំផ្ញើឲ្យលោកស្នងការថ្មីពង្រឹងតួនាទីដឹកនាំត្រូវធ្វើជាសេនាធិការគ្រប់ជ្រុងជ្រោយជូនគណៈបញ្ជាការឯកភាពខេត្តលើកកម្ពស់សេវាសាធារណៈជូនប្រជាពលរដ្ឋត្រូវយកចិត្តទុកដាក់ពង្រឹងគុណភាពកងកម្លាំងកិច្ចទាំងសមត្ថភាពការបណ្ដុះបណ្ដាលវិន័យសិលធម៌និងគុណធ